រឿងនិទាននិងរឿងព្រេងបុរាណខ្មែរដែលវិជាស្ថានពុទ្ធសាសនបណ្ឌិតនិងបណ្ណាគារមួយចំនួនបានបោះពុម្ពផ្សាយកន្លងមកច្រើនជារឿងប្រជាប្រិយដែលគេដំណើរតតគ្នាប្រាប់កូនចៅភាគច្រើននៃរឿងទាំងនោះពុំបានទទួលឥទ្ធិពលនៃអធិព្រហ្មនិយមឬពុទ្ធនិយមអ្វីគួរឲ្យកត់សម្គាល់ទេតែជារឿងដែលអ្នកប្រាជ្ញខ្មែរបានដកស្រង់ចេញពីរឿងប្រជាប្រិយដែលគេនិទានតតគ្នានៅប្រទេសជិតខាងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជារឿងធុនជ័យរឿងចៅខ្វាក់ចៅខ្វិនរឿងអាវអាវរឿងសុភាទុនសាជាដើមទោះជាយ៉ាងនេះក៏ដោយក៏អ្នកនិទានរឿងខ្មែរយើងបានយកអត្ថន័យនៃរឿងទាំងនោះមកឆ្នៃប្រឌិតទៅតាមទេពកោសលផ្ទាល់ខ្លួនរបស់គេដែរជាហេតុធ្វើឲ្យដំណើររឿងនិងខ្លឹមសាររបស់វាមានលក្ខណៈជារឿងខ្មែរសុទ្ធសាធទោះបីអត្ថរូបអសរសើពុំសូវមានលក្ខណៈល្អប្រណិតប៉ុន្មានក្តីរឿងនិទានទាំងឡាយនោះច្រើនមានលក្ខណៈប្រកបនិយមតួអង្គដោះស្រាយបញ្ហាផ្សេងៗតាមប្រាជ្ញារបស់ខ្លួនផ្ទាល់នៅក្នុងស្ថានភាពមួយជាកំណត់គឺគ្មានអន្តរាគមពីសំណាក់ពពួកទេវៈអ្វីទាំងអស់នៅក្នុងលក្ខណៈប្រកបនិយម realism បែបនេះអ្នកអានមានការពិបាកខ្លាំងក្នុងការស្វែងរកមូលដ្ឋានទស្សនវិជ្ជាជាពិសេសក្នុងការបែងចែកកំណត់ថាខាងណាតំណាងសភាវៈល្អខាងណាតំណាងសភាវៈអាក្រក់ក៏ប៉ុន្តែចំពោះអ្នកវិភាគមួយចំនួនតួអង្គសុភាទុនសាយជានិមិត្តរូបនៃយុត្តិធម៌តាមការពិតតួអង្គសុភាទុនសាយនេះគ្រាន់តែជាអ្នករកយុត្តិធម៌តាមមនោសញ្ចេតនានិងការយល់ឃើញរបស់ខ្លួនផ្ទាល់តែប៉ុណ្ណោះពាក្យថាយុត្តិធម៌មែនតែនទៅមានន័យជ្រៅជ្រះជាងអ្វីៗដែលសុភាទុនសាយបានអាកាត់ជាទូទៅយុត្តិធម៌ពុំមានន័យថាការសងសឹកការផ្ចាញ់ផ្ចាយឬជាការដោះទាល់អ្វីនោះទេតែវាជាក្រិតក្រមព្រមទាំងជាច្បាប់មួយបែបដែលមានទស្សនវិជ្ជាមួយជាមូលដ្ឋានហើយដែលប្រទេសនីមួយនីមួយបានកំណត់យកជាផ្លូវការដោយផ្អែកទៅលើមតិភាគច្រើនសូមកត់សម្គាល់ថាតួអង្គសុភាទុនសាយមានពីរប្រភេទគឺតួអង្គសុភាទុនសាយដែលការកាត់ក្តីផ្សេងៗបានត្រូវបញ្ចូលមកក្នុងច្បាប់កឹងកន្ត្រៃនិងតួអង្គទុនសាយប្រជាប្រិយដែលមាននៅក្នុងរឿងមួយចំនួនដែលទុនសាយប្រើប្រាជ្ញារបស់ខ្លួនតាមអំពើចិត្តឥតឧត្តមគតិអ្វីជាមូលដ្ឋានឡើយក្រៅពីរឿងធុនជ័យដែលគេអាចចាត់ទុកថាជារឿងទស្សនវិជ្ជាម្យ៉ាងដោយឡែកដែលគ្មានឥទ្ធិពលពីទស្សនវិជ្ជាពុទ្ធនិយមឬព្រហ្មនិយមជាមូលដ្ឋានគេឃើញមានរឿងប្រភេទផ្សេងៗទៀតដូចជារឿងអាវវជាដើមដែលបង្ហាញឲ្យយើងឃើញនៅពិភពមួយដែលកលបិចខោកទៀបបាននាំតួអង្គទៅរកជោគជ័យនៅក្នុងជីវិតអាយុឥតមានឧត្តមគតិនិងសីលធម៌អ្វីនៅក្នុងខ្លួនបន្តិចបន្តួចឡើយគឺបោកប្រាស់តាំងពីឪពុកម្ដាយរហូតដល់ពួកចៅដល់កាចសាហាវហើយនៅទីបំផុតបានក្លាយទៅជាមហាសេដ្ឋីមានគេរាប់អានគ្រប់មជ្ឈដ្ឋាននេះគ្រាន់តែជារឿងដែលខ្មែរយើងស្គាល់ច្រើនជាងគេប៉ុណ្ណោះ
នៅមានរឿងច្រើនទៀតដែលគេត្រដាងយ៉ាងច្បាស់អំពីជ័យជំនះដែលបានមកដោយសារកលបិចឬការប្រមាថសេកធរអ្នកវិភាគមានការពិបាកនឹងអះអាងថាតើមែនតែនទៅនៅក្នុងសង្គមខ្មែរយើងរឿងទាំងនេះមានឥទ្ធិពលទៅលើខ្មែរយើងឬក៏គ្មានទេនៅក្នុងរឿងទុំទាវដែលគេចាត់ទុកថាជារឿងខេមរៈនិយមឬរឿងប្រកតនិយមដែលកើតមានឡើងនៅក្នុងបរិបទនៃសង្គមខ្មែរចំនួនយងវែកគេសង្កេតឃើញថាតណ្ហាស្នេហាមានធម៌ពុលខ្លាំងខ្លាគ្មានអ្វីអាចទប់ទល់បានឡើយសូម្បីតែពុទ្ធបញ្ញត្តិក៏មិនអាចយកឈ្នះទៅបានដែរទោះជាយ៉ាងណាក្តីចំពោះសភាពការបែបនេះកវីសុតន្ត្រីជាអិនបានតាក់តែងជាពាក្យរាវមួយមានសេចក្តីដូចនេះថាចេះមិនឈ្នះចង់ត្រង់មិនឈ្នះទល់កលមិនឈ្នះគិតរិទ្ធមិនឈ្នះរោគលោកមិនឈ្នះរៀងទាញមិនឈ្នះទៅនៅមិនឈ្នះនាងរៀងមិនឈ្នះរោគវាកមិនឈ្នះលោករមូបមិនចេះរមោមព្រមមិនឈ្នះព្រេង